ស្ដីបងប្អូនថ្ងៃនេះខ្ញុំយកម៉ូតូមក maintenance តែមករៀងព្រឹកព្រលឹមអល់ដោយសារខ្ញុំខ្លាចផ្លូវស្ទះណាដឹងស្រាប់ហើយនៅពេញយើងអញ្ចឹងក៏ឈប់ដាក់កាហ្វេមួយហើយនេះបានបងប្រុសប៊ុនតុងគាត់មកលេងហើយក៏បានទៅចែកលេងមួយគាត់ហូបកាហ្វេហូបអីចឹងទៅហើយគាត់ពិតជារស់រីមែនទែនហើយគាត់បានចែកម្លែកបទពិសោធន៍ច្រើនមកដល់ខ្ញុំមិនហ្នឹងដែរបន្ទាប់មកក៏មកកន្លែងទីហ្នឹងអាតនបើកទេគួយចាំគាត់ឡើងកន្លះម៉ោង40នាទីដែរហ្នឹងនេះយើងបានចាប់ដូរពីម៉ាស៊ីនហើយជ្រាបពីម៉ាស៊ីនចេញខ្ញុំប្រើ 300V ថ្ងៃហ្នឹងបានរៀបចំច្រើនមែនទែនច្រើនមែនទែនគឺមួយថ្ងៃពីព្រឹកទល់យប់មកដល់ហើយនិយាយទៅគឺឲ្យគាត់ maintenance STM ត្រៃខ្លាច់ខ្ញុំដូរពេញម៉ាស៊ីនផងដូរទឹកស្អំផងសេរីឈ្នន់ផងឆ្លលពេញប្រាំងផងច្រើនច្រើនមែនទែនដាក់ដូរកបៃ cover ខ្លាច់ហ្នឹងដូចបានឃើញក្នុងវីដេអូហ្នឹងរៀបចំហើយក៏បានលាងសម្អាតដោយបងប្រុសតាយហើយនេះទីគាត់តរៀបចំឲ្យគឺគាត់តេះឲ្យតលតាពេញចិត្តគាត់ល្អមែនទែនទឹកដៃបាទអញ្ចឹងនៅក្នុងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងបាទអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ។